ទេសភាពពេលព្រឹកព្រលឹមក្រោយភ្លៀងហើយជញ្ញោមនេះគឺស្រស់ស្អាតមែនតើថ្ងៃទី1ខែ11 2019ជញ្ញោមនេះគឺកំពុងតែថារលឹមផ្សែងក្រូចរលឹមស្រិចស្រិចមេឃនឹងខ្មៅញាតិញោមទេសភាពស្រស់បំប្រងពេលព្រឹកព្រលឹមអ្នកញោមទាំងអស់គ្នាទូលៀងលឹមផ្លូវនៅក្នុងព្រៃសង្ឃសហគមន៍រុក្ខវ័នថ្ងៃទី1ខែ11 2019ញាតិញោមក្រោយភ្លៀងហើយគឺរអិលផ្លូវចាប់ដើមរអិលទឹកពេញផ្លូវវិញញាតិញោមរៀងប្រហែលថ្ងៃឥឡូវគឺភ្លៀងពេលម្សិលនឹងយកមាញ់មកយកពេញដល់ខែដល់មានជ័យបញ្ញាលីហ្នឹងខ្ញុំមើលតរួយទេយោអើយនេះទៅវិញរលឹមផងសែងក្រូច